ៃជាមនុស្សរីករាយគឺអូននឹងហើយឲ្យបងស្គាល់ការស្រឡាញ់ប៉ុន្តែពេលនេះបងបាញ់ចប់ដោយការចាក់ចេញពេលបងបាត់ទៅពេលអូនកុំយំអីពេលដែលក្បែរផ្លៃបងមិនចេះរាំងសាពេលដែលគ្មានជីវៈទើបដឹងថាអូនមានដំឡើងធ្លាប់អបបងនៅក្បែរនោះល្អកុងក្តៅពេលនេះពីលទៅគ្មានរៀមរអអូនរងបាត់បង